សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមអាណាតូលីបូរូវិកឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសហព័ន្ធរុស្ស៊ីប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានព្រឹទ្ធសភានាព្រឹកថ្ងៃប្រហ័សទី6ខែមិថុនាឆ្នាំ2024ក្នុងឱកាសនោះសម្ដេចតេជោបានស្វាគមន៍ចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតនិងសូមឲ្យឯកឧត្តមឯកអគ្គរដ្ឋទូតពំនាំការអរគុណជូនចំពោះប្រធានក្រុមប្រឹក្សាសហព័ន្ធនៃសភាសហព័ន្ធនៃសហព័ន្ធរុស្ស៊ីដែលបានផ្ញើលិខិតអបអរសាទរជូនចំពោះសម្ដេចដែលត្រូវបានតែងតាំងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាកន្លងទៅថ្មីៗនេះជាកិច្ចឆ្លើយតបឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងនូវការគោរពចំពោះសម្ដេចតេជោនិងព្រះរាជាណាចក្រកម្ពុជាឯកឧត្តមបានថ្លែងអំណរគុណចំពោះសម្ដេចដែលបានអនុញ្ញាតឲ្យមានជំនួបនៅថ្ងៃនេះឯកឧត្តមបានបញ្ជាក់ថាប្រជាជនរុស្ស៊ីស្គាល់សម្ដេចតេជោយ៉ាងច្បាស់ដោយសម្ដេចតេជោបានផ្ដល់នូវវិភាគទានយ៉ាងសម្បើមចំពោះចំណងមិត្តភាពនិងកិច្ចសហការរវាងកម្ពុជានិងអតីតសហភាពសូវៀតនិងបន្តមកដល់សហព័ន្ធរុស្ស៊ីនាពេលបច្ចុប្បន្ននេះឯកឧត្តមឯកអគ្គរដ្ឋទូតបានថ្លែងអំណរសាទរចំពោះសម្ដេចតេជោដែលត្រូវបានជ្រើសតាំងជាប្រធានព្រឹទ្ធសភាឯកឧត្តមបានរំលឹកថាកម្ពុជានិងរុស្ស៊ីតែងតែបញ្ជូនអ្នកសង្កេតការទៅពិនិត្យការបោះឆ្នោតនៅប្រទេសរៀងៗខ្លួនឯកឧត្តមបានសម្ដែងនូវការកោតសរសើរនិងអរគុណចំពោះទំនាក់ទំនងដ៏ល្អប្រសើរនេះឯកឧត្តមបានបញ្ជាក់ថាកម្ពុជានិងសហព័ន្ធរុស្ស៊ីមានទំនាក់ទំនងមិត្តភាពជិតស្និទ្ធនិងប្រវត្តិយូរអង្វែងរយៈពេល68ឆ្នាំហើយរុស្ស៊ីកំពុងតែខិតខំព្យាយាមដើម្បីពង្រឹងទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនឯកឧត្តមឯកអគ្គរដ្ឋទូតបានគូសបញ្ជាក់ថាឯកឧត្តមនឹងខិតខំធ្វើយ៉ាងណាក្នុងការលើកកម្ពស់ទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មនយោបាយទំនាក់ទំនងរវាងក្រមមិត្តភាពរដ្ឋសភានិងព្រឹទ្ធសភាដើម្បីឲ្យចំណងមិត្តភាពរវាងប្រទេសទាំងពីរកាន់តែត្រូវបានពង្រឹងនិងរីកចម្រើនជាលំដាប់ឯកឧត្តមបានសង្កេតឃើញថាទំហំពាណិជ្ជកម្មយើងនៅតូចនៅឡើយដោយឯកឧត្តមបញ្ជាក់ថាក្រុមហ៊ុនរុស្ស៊ីមួយចំនួនកំពុងតែស្វែងរកដៃគូរបស់ខ្លួនហើយកំពុងតែធ្វើការជាមួយនឹងសភាពាណិជ្ជកម្មនិងក្រសួងពាណិជ្ជកម្មកម្ពុជាដើម្បីវិនិយោគនៅកម្ពុជាឯកឧត្តមឯកអគ្គរដ្ឋទូតបានបញ្ជាក់ថាទាក់ទងនឹងបញ្ហាបំណុលការចរចាគឺមានជំហានទៅមុខជាវិជ្ជមានឯកឧត្តមបានរំលឹកផងដែរថាក្នុងរយៈពេលកន្លងមកសហព័ន្ធរុស្ស៊ីបានជួយកសាងសេដ្ឋកិច្ចនៅកម្ពុជាហើយក៏មាននៅកិច្ចសហប្រតិបត្តិការជាច្រើនទាក់ទងនឹងបញ្ហាបច្ចេកទេសទំនាក់ទំនងកិច្ចសហប្រតិបត្តិការយោធានិងការពារជាតិសហព័ន្ធរុស្ស៊ីបានផ្តល់អាហារូបករណ៍ដល់និស្សិតកម្ពុជាជាច្រើនទៅបំពេញការសិក្សានៅប្រទេសរុស្ស៊ីទន្ទឹមនឹងនោះរុស្ស៊ីក៏បានរៀបចំឲ្យមានជាទស្សនកិច្ចរបស់យុវជនក្មេងៗបានទៅទស្សនកិច្ចនៅប្រទេសរុស្ស៊ីផងដែរឯកឧត្តមឯកអគ្គរដ្ឋទូតបានរំលឹកថាកម្ពុជានិងរុស្ស៊ីបានជួយគ្នានិងសម្របសម្រួលគ្នាទៅលើយន្តការអង្គការសហប្រជាជាតិអង្គការអន្តរជាតិនិងតំបន់ហើយសូមអរគុណកម្ពុជាក្នុងតួនាទីជាអ្នកសម្របសម្រួលរវាងអាស៊ាននិងរុស្ស៊ីក្នុងការជួយពង្រឹងភាពជាដៃគូសន្តិភាពរបស់រុស្ស៊ីនៅក្នុងអាស៊ានផងដែរឯកឧត្តមឯកអគ្គរដ្ឋទូតបានលើកឡើងថាចំនួនភ្ញៀវទេសចររុស្ស៊ីមកកម្ពុជាមានការកើនឡើងជាបន្តបន្ទាប់ហើយរុស្ស៊ីនឹងពិចារណាឲ្យមានជើងហោះហើរផ្ទាល់ពីរុស្ស៊ីមកកាន់កម្ពុជាដើម្បីបង្កើនការផ្លាស់ប្តូរអ្នកទេសចររវាងប្រទេសទាំងពីរឯកឧត្តមក៏បានថ្លែងអំណរគុណកម្ពុជាដែលបានធានាសវត្ថិភាពភ្ញៀវទេសចរដែលមកទស្សនាកម្ពុជាជាពិសេសភ្ញៀវទេសចរឯកឧត្តមឯកអគ្គរដ្ឋទូតបានរំលឹកថាកម្ពុជាជាមិត្តចាស់មិត្តគួរឲ្យទុកចិត្តជាដៃគូដ៏ល្អនិងខិតខំប្រឹងប្រែងពង្រឹងនិងពង្រីកនូវទំនាក់ទំនងដែលមានសក្តានុពលនឹងជំរុញដល់កិច្ចសហការដើម្បីអភិវឌ្ឍនិងដើម្បីផលប្រយោជន៍សម្រាប់ប្រទេសទាំងពីរ
សម្តេចតេជោប្រធានព្រឹទ្ធសភាបានអបអរសាទរឯកឧត្តមប្រធានាធិបតី Vladimir Putin ដែលបានជាប់ឆ្នោតសារជាថ្មីដោយសម្តេចតេជោបានចាត់ទុកវាជាស្នូលនៃស្ថានភាពនយោបាយបច្ចុប្បន្ននេះសម្តេចបានលើកឡើងថាក្នុងរយៈពេល68ឆ្នាំនៃទំនាក់ទំនងរវាងប្រទេសទាំងពីរគណៈបកប្រជាជននិងសម្តេចតេជោស្ថិតក្នុងឋានៈជារដ្ឋមន្ត្រីការបរទេសនិងជានាយករដ្ឋមន្ត្រីបានគ្រប់គ្រងអស់រយៈពេលប្រមាណ45ឆ្នាំសម្តេចតេជោបានថ្លែងអរគុណចំពោះជំនួយសពបែបយ៉ាងរបស់សហភាពសូវៀតនិងបន្តមកដល់សហព័ន្ធរុស្ស៊ីដែលបានជួយកម្ពុជានៅពេលដែលកម្ពុជាទើបរំដោះបានពីរបបខ្មែរក្រហមលើទំនាក់ទំនងសហប្រតិបត្តិការដទៃទៀតសម្តេចបានផ្ដល់ជាអនុសាសន៍សូមឲ្យជំរុញនៅអ្វីដែលអាចធ្វើទៅបានជាពិសេសសូមឲ្យរុស្ស៊ីយកចិត្តទុកដាក់ក្នុងការបង្កើតជើងហោះហើរត្រង់ពីព្រោះសម្តេចតេជោបានចាត់ទុកថាដល់ពេលវេលាដែលត្រូវជំរុញវិស័យទេសចររបស់រុស្ស៊ីមកកាន់ប្រទេសកម្ពុជាហើយក៏ជំរុញការដោះស្រាយបំណុលដែលរងចាំជាយូរមកហើយនោះឲ្យបានឆាប់រួចរាល់ផងដែរសម្តេចតេជោបានមានប្រសាសន៍ថាការសម្រេចចិត្តទេតំណែងជំនាន់ចាស់មកជំនាន់ថ្មីគឺដើម្បីសន្តិភាពរយៈពេលវែងហើយជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់សម្តេចព្រោះថារយៈពេលប្រមាណ9ខែបន្ទាប់ពីការផ្ទេរមកនេះកម្ពុជាមានស្ថិរភាពនយោបាយសន្តិសុខកំណើននៅតែបន្តអតិផរណានៅទៀតហើយជីវភាពរស់នៅរបស់ប្រជាជននៅតែល្អប្រសើរឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងការគោរពដ៏ជ្រាលជ្រៅនិងខ្ពង់ខ្ពស់បំផុតចំពោះសម្ដេចតេជោហើយគូបញ្ជាក់ថារុស្ស៊ីគឺជាមិត្តភក្តិយូរអង្វែងនិងជានិច្ចកាលនៅជាមួយកម្ពុជានៅពេលលំបាកហើយរុស្ស៊ីនឹងមិនជ្រៀតជ្រែកលើកិច្ចការរបស់ប្រទេសកម្ពុជានោះទេកិច្ចពិភាក្សាបានបញ្ចប់ក្នុងបរិយាកាសរីករាយដោយសម្ដេចតេជោនិងឯកឧត្តមឯកអគ្គរដ្ឋទូតបានពិភាក្សាគ្នាប្រកបដោយភាពស្មោះត្រង់និងត្រង់ទៅត្រង់មកនិងផ្លាស់ប្ដូរយោបល់គ្នាក្នុងស្មារតីមិត្តភាពនិងភាពកក់ក្ដៅ